ប្រទេសរុស្ស៊ីនឹងចូលរួម រដ្ឋមន្ត្រីការបរទេសរុស្ស៊ីលោក Sergey Lavrov នឹងចូលរួមកិច្ចប្រជុំរដ្ឋមន្ត្រីការបរទេសអាស៊ានលើកទី 55 នឹងកិច្ចប្រជុំពាក់ព័ន្ធដែលនឹងប្រព្រឹត្តទៅចាប់ពីថ្ងៃទី 31 ខែកក្កដានេះដល់ថ្ងៃទី 6 ខែសីហាឆ្នាំ 2022នៅរាជធានីភ្នំពេញនេះបើតាមលោកឧបនាយករដ្ឋមន្ត្រីប្រាក់សុខុនរដ្ឋមន្ត្រីការបរទេសកម្ពុជាដែលបានថ្លែងប្រាប់ពីភ្នាក់ងារសារព័ត៌មានកម្ពុជា AKP កាលពីថ្ងៃទី 15 ខែកក្កដាក៏ប៉ុន្តែប្រទេសអ៊ុយក្រែនទំនងជាមិនត្រូវបានអនុញ្ញាតឲ្យចូលរួមកិច្ចប្រជុំទេដោយសារអ៊ុយក្រែនមានការយឺតយ៉ាវក្នុងការដាក់ពាក្យស្នើសុំនៅក្នុងកិច្ចសម្ភាសជាមួយទីភ្នាក់ងារសារព័ត៌មានកម្ពុជា AKP កាលពីថ្ងៃអង្គារលោកឧបនាយករដ្ឋមន្ត្រីប្រាក់សុខុនរដ្ឋមន្ត្រីការបរទេសកម្ពុជាបានឲ្យដឹងថាស្ថានទូតរុស្ស៊ីប្រចាំនៅកម្ពុជា បានបញ្ជាក់ហើយថារដ្ឋមន្ត្រីការបរទេសរបស់ខ្លួនលោក Sergey Lavrov នឹងចូលរួមកិច្ចប្រជុំរដ្ឋមន្ត្រីការបរទេសចាប់ចុងខែកក្កដានេះដល់ថ្ងៃទី 6 ខែសីហាឆ្នាំ 2022នៅប្រទេសកម្ពុជាជាការឆ្លើយតបក្រោយប្រទេសកម្ពុជាក្នុងនាមជាម្ចាស់ផ្ទះការដាក់លិខិតអញ្ជើញប្រមុខការទូតរុស្ស៊ីកាលពីពេលកន្លងទៅនេះដោយឡែកប្រទេសអ៊ុយក្រែននិងមិនអនុញ្ញាតឲ្យចូលរួមជាភាគីមួយនៅក្នុងកិច្ចប្រជុំរដ្ឋមន្ត្រីការបរទេ
្ឆ័យនឹងការវាយតម្លៃចំពោះការចូលរួមរបស់អ៊ុយក្រែនអាចរៀបចំធ្វើមិនទាន់ការដែលអ៊ុយក្រែនមិនបានចូលរួមជាភាគីមួយនៅក្នុងកំឡុងនៃកិច្ចប្រជុំរដ្ឋមន្ត្រីការបរទេសអាស៊ាននៅកម្ពុជាពេលនេះត្រូវអ្នកវិភាគនានាមើលឃើញថាអ៊ុយក្រែនបានបាត់បង់ឱកាសក្នុងការថ្លែងទៅកាន់រដ្ឋនានានៅក្នុងតំបន់ក៏ដូចជាពិភពលោកពីស្ថានភាពរបស់ខ្លួនដែលកំពុងរងនៅសង្គ្រាមឈ្លានពានពីសំណាក់មហាអំណាចរុស្ស៊ីសូមរំលឹកថានៅក្នុងសង្គ្រាមឈ្លានពានរបស់រុស្ស៊ីទៅលើអ៊ុយក្រែនកម្ពុជាបានបោះឆ្នោតប្រឆាំងរុស្ស៊ីចំនួន2លើកក្នុងចំណោមការបោះឆ្នោតដែលរៀបចំឡើងដោយអង្គការសហប្រជាជាតិចំនួន3លើកហើយមួយលើកទៀតកម្ពុជាបានបោះឆ្នោតអនុប្រវត្តិទាក់ទងនឹងការភ្ជួររុស្ស៊ីពីក្រមប្រឹក្សាសិទ្ធិមនុស្សអង្គការសហប្រជាជាតិដែលការបោះឆ្នោតកាលពីដើមខែមេសានោះមានសម្លេងគាំទ្រ93សម្លេងប្រឆាំង24សម្លេងនិងអនុប្រវត្តិ58សម្លេងក្នុងចំណោមប្រទេសសមាជិកសរុប175សូមជាដែលថាកិច្ចប្រជុំរដ្ឋមន្ត្រីការបរទេសអាស៊ាននៅកម្ពុជានាដើមខែមេសាឆ្នាំនេះនឹងកិច្ចប្រជុំពាក់ព័ន្ធគឺមានចំនួន39ប្រទេសចូលរួមរួមទាំងម្ចាស់ផ្ទះកម្ពុជាផងសម្រាប់គណៈប្រតិភូដែលចូលរួមវេទិកាតំបន់អាស៊ានវិញគឺមានចំនួន27ប្រទេសហើយគណៈប្រតិភូដែលជាភ្ញៀវរបស់អាស៊ានចូលរួមប្រជុំមានចំនួន12ប្រទេសI got something to prove. I gotta take what I hate and finally make a move. I think